ខ្ញុំខ្ញុំមែនតើទៅចាថៃគេអាចវាយតម្លៃដឹងបាត់សៀមគេវាយតម្លៃដឹងហើយណាមិនទាន់បានមួយថ្ងៃផងខ្វះស្បៀងចាប់ផ្ដើមរែងគៀសបាត់ទៅហើយណាចាសួរថាតើយើងធ្វើសង្គ្រាមដោយរបៀបណានេះយើងមិនទាន់មានសង្គ្រាមទេយើងគ្រាន់តែប៉ះទង្គិចគ្នាផងណាយើងចាប់ផ្ដើមខ្វះខាតស្បៀងទៅហើយចុះបើសិនជាមានសង្គ្រាមមែនតើយើងច្បាំងដោយរបៀបណាខ្ញុំឃើញថៃគេបញ្ចេញមកសុទ្ធតែយន្តហោះចម្បាំងតើយើងមានសង្ឃឹមឈ្នះគេទេចាយើងមានសង្ឃឹមឈ្នះគេទេហើយខ្ញុំចង់សួរមួយទៀតថាចេះច្បាប់មានហេតុអីយើងមិនប្រើណាជប៉ុនបារាំងគេដាស់តឿនយើងដដែលដដែលណាឲ្យធ្វើច្បាប់សមុទ្រ UN Clause ចាឲ្យប្តឹងករណីកោះគត់ទៅតុលាការ ICJ ណាចាប្រាសាទតាមនអីជាដើមយើងប្តឹងយើងមានសិទ្ធិឈ្នះច្បាប់មានដោយសន្តិវិធីហេតុអីយើងមិនធ្វើយើងនៅតែទុកឲ្យវាកើតតែជាបញ្ហារ៉ាំរ៉ៃរ៉ាំរ៉ៃរហូតដល់មានការប៉ះទង្គិចគ្នាណាចាស្លាប់នឹងរបួសឥឡូវស្លាប់ម្នាក់ហើយចង់យកជីវិតពលតាហ៊ានរបស់យើងនេះចាយកទៅបន្ថយជាមួយនឹងល្បែងនយោបាយរបស់អស់លោកមែនណាចាព្រឹត្តិការណ៍នេះខ្ញុំនឹកឃើញអំពីប្រាសាទព្រះវិហារចំនួនប្រាសាទព្រះវិហារក៏មានការរៃអង្គាសលុយនឹងដែរណាបងប្អូនណាតាមឲ្យតន់អំពីស្ថានភាពនយោបាយនយោបាយប្រៀបបីដូចជាអាប៉ោងចឹង7 7អ្នកតាមដានបើយើងតាមអត់ទាន់នេះគឺគឺត្រឡប់ត្រឡិនហ្មងណាចាហើយយើងមើលមើលប្រាសាទព្រះវិហារការមានបញ្ហាក៏គេរៃអង្គាសលុយចាធ្វើផ្លូវក្បាត់ព្រំដែនក៏រៃអង្គាសពីមហាជនឥឡូវនេះយើងកំតែប៉ះទង្គិចគ្នាទឹកតែបានមួយថ្ងៃយើងក៏រៃអង្គាសពីមហាជនមកដែរសួរថាតើថវិកាជាតិវាទៅណាអស់ហើយឬក៏រាជរដ្ឋាភិបាលខ្សែធនហើយបើខ្សែធនប្រកាសថាវាខ្សែធនឲ្យច្បាស់ច្បាស់អញ្ចឹងមកណាចាស្អីក៏រៃអំពីប្រជាពលរដ្ឋស្អីក៏រៃអំពីមហាជនដែរចង់ដឹងថាតើថវិកាជាតិវាទៅណាចាវាទៅណាវាប្រហិនលហិនហោចឲ្យដល់ណាអស់ហើយចាណាចាថវិកាជាតិមិនមែនតិចទេណារាប់ឆ្នាំមកបងប្អូនយើងបងពុនណាពុនច្រើនណាស់ណាចាពុនច្រើនណាស់ណាប៉ុន្តែមិនដឹងគេយកទៅកាន់កាប់របៀបម៉េចបានហិនហោចថវិកាជាតិរហូតដល់មានបញ្ហាខ្វះខាតរៃពីមហាជនរហូតណាហើយមហាជនណាប្រជាពលរដ្ឋណាប្រជាពលរដ្ឋរត់តបាយស៊ីម៉ានផងហ្នឹងអ្នកខ្លះจะពាក់ធនាគារអីទៀតចាจะពាក់ធនាគារអីទៀតតើរំពឹងអីតែយើងទៅធ្វើសង្គ្រាមរបៀបម៉េចឥឡូវយើងអត់ទាន់មានសង្គ្រាមទេក៏ប៉ុន្តែបើសិនជាមានតែយើងអាចមានសង្ឃឹមទេច្បាប់មានដោយសន្តិវិធីហេតុអីយើងមិនប្រើណាហេតុអីយើងមិនប្រើបងប្អូនណាយុទ្ធសាស្ត្រនយោបាយនេះខ្ញុំមើលឃើញពីដានដដែលដដែលហ្មងចារឿងប្រាសាទព្រះវិហារនិងរឿងបច្ចុប្បន្ននេះគឺដូចគ្នាបេះបិទណាចាហើយការដែលប្តឹងរំលាយគណៈបកសង្គ្រោះជាតិមកដល់បច្ចុប្បន្ននេះចាស្អីគេអាក្រុមស្អីគេស្អីខ្ញុំភ្លេចឈ្មោះបាត់ហើយនោះដែលកំពុងតែប្តឹងគណៈបកកម្លាំងជាតិប្រងរំលាយគណៈបកកម្លាំងជាតិហ្នឹងគឺដូចគ្នាបេះបិទដូចគ្នាណាចាហើយបងប្អូនកុំភ្លេចទៅតាមដានរឿងវៀតណាមផងរាជរដ្ឋាភិបាលខ្មែររាជរដ្ឋាភិបាលវៀតណាមរួមទាំងឡាវបានជួបជុំគ្នាញ៉ាំអាហារពេលព្រឹកហើយរដ្ឋាភិបាលវៀតណាមគេបានរំពឹងហើយរំពឹងទៀតឲ្យរាជរដ្ឋាភិបាលខ្មែរយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគេណាចា។